ឥឡូវនេះយើងវិលត្រឡប់ទៅកាន់សវនាការកាលពីថ្ងៃច័ន្ទវិញនៅពេលដែលសហភាពអាញាលោក William Smith បានចំណាយពេលយ៉ាងច្រើនដើម្បីជីកកកាយដល់ពាក្យសម្អាងរបស់ឌុចកាលពីលើកមុនលោកបានដឹងអំពីចំនួនអ្នកជាប់ឃុំលោកដឹងអំពីស្ថានភាពផ្សេងផ្សេងហើយលោកដឹងអំពីទរណកម្មហើយលោកបានដឹងអំពីការសម្លាប់ផងដែរតើត្រឹមត្រូវដែរឬទេខ្ញុំដឹងកិច្ចការនេះជាគោលការណ៍គឺជារួមលោកជាអ្នកគ្រប់គ្រងលោកធ្វើការប្រតិភូកម្មអំណាចទៅឲ្យគាត់ថាលោកមិនអាចធ្វើអ្វីគ្រប់យ៉ាងទេតើត្រឹមត្រូវដែរឬទេមិនមែនថាមិនអាចធ្វើអ្វីគ្រប់យ៉ាងទេពេលវេលាមិនអនុញ្ញាតឲ្យខ្ញុំធ្វើទាំងអស់បានទេដូច្នេះត្រូវប្រកលការងារខ្លះទៅឲ្យគេលោកបានដឹងនឹងមានឆន្ទៈឲ្យធ្វើការបញ្ជាជាបន្តបន្ទាប់ទៅលើការរំលោភបំពានផ្សេងផ្សេងឲ្យបង្កើតឲ្យមានការភ័យខ្លាចទៅលើប្រជាជនកម្ពុជាបញ្ហានេះការភ័យខ្លាចនៅក្នុងជួការភ័យខ្លាចនៅក្នុងប្រជាជនកម្ពុជាទូទាំងប្រទេសវាពិតជាភ័យខ្លាចខ្ញុំផ្ទាល់ខ្លួនឯងនោះក៏ភ័យណាស់ដែរលោកមិនមានការភ័យខ្លាចដោយសារតែលោកមានមោទនភាពចំពោះការងាររបស់លោកនិងតិចនិចដែលលោកអនុវត្តតាក់ទងទៅនឹងការធ្វើទរណកម្មផ្សេងផ្សេងលោកមានមោទនភាពចំពោះបច្ចេកទេសរបស់លោកក្នុងការបណ្ដុះបណ្ដាផ្សេងផ្សេងលោកមានមោទនភាពចំពោះតួនាទីរបស់លោកនៅស21ដែលតួនាទីនេះជាផ្នែកមួយនៃការអនុវត្តគោលនយោបាយក្នុងនាមជាអ្នកបណ្ដុះបណ្ដាហើយតួនាទីទាំងអស់នេះហើយគឺលោកមានមោទនភាពហើយលោកត្រូវបានផ្ដល់តួនាទីទាំងអស់នោះឲ្យធ្វើរឿងដែលខ្ញុំសង្ឃឹមថាអាចរស់នឹងគេគឺរឿងខ្ញុំត្រង់នឹងគេមិនដែលហ៊ានយ៉ាក់ស្អីទាំងអស់នឹងឆ្កតអាចតំបងឆ្កិនលឹះក៏ប៉ុន្តែបញ្ហាធាតពិតមួយដែលគេត្រូវការចាំបាច់ហើយដែលគេរស់ចោលខ្ញុំមិនការគឺយើងខ្ញុំត្រង់នឹងគេអំបញ្ញមិញយើងបានឃើញបរិជ្ជអាញាសួរដេញដោយ៉ាងខ្លាំងប្រឆាំងនឹងការការពីខ្លួនរបស់លុចដើម្បីបញ្ជាក់ថាគាត់គឺជាអ្នកគ្រប់គ្រងមន្ទីរស21ដ៏មានប្រសិទ្ធភាពជំនួសមុខឲ្យមេដឹកនាំខ្មែរក្រហមរបស់គាត់ក៏ប៉ុន្តែដូចបានអះអាងបញ្ជាក់ថាគាត់ធ្វើការតាមតែបញ្ជាដ៏តឹងរឹងរបស់គេតែប៉ុណ្ណោះប៉ុន្តែនេះមិនមែនជាវិធីសាស្ត្រតែមួយសម្រាប់ក្រុមសហប្រជាអាញានោះទេគឺជាការរួមគ្នាផងដែរជាមួយនឹងក្រុមអ្នកច្បាប់តំណាងឲ្យភាគីដើមបណ្ដឹងរដ្ឋប្រវេណីដែលខិតខំប្រឹងប្រែងនៅក្នុងការជីកកកាយរឿងរ៉ាវរបស់ជនជាប់ចោតនៅក្នុងកំឡុងពេលដំបូងការពីសប្តាហ៍មុនពួកគេបានចោទនៅសំណួរជាច្រើនដើម្បីបង្ហាញនៅរូបភាពមួយបញ្ជាក់ថាដូចគឺជាមនុស្សគ្មានមនោសញ្ចេតនាធ្វើកិច្ចការយ៉ាងសាហាវគឺជាមនុស្សម្នាក់ដែលមិនខ្វល់ខ្វាយពីការឈឺចាប់ដែលខ្លួនបានបង្កឡើងខ្ញុំចង់សួរអំពីមត្រីតើលោកនៅចាំទេថាមត្រីនឹងត្រូវបានចាប់ខ្លួននៅពេលណាយកឯកសារមកស្រួលជាងខ្ញុំអត់ចាំទេមនុស្សជាង 10,000 នាក់គោលការណ៍អីក៏ដោយឲ្យតែប៉គេចាប់មកហើយយើងត្រូវតែសួរឲ្យចេញចេញក៏ដោយមិនចេញក៏ដោយត្រូវតែដាក់គុកហើយនឹងយកទៅកំទេចឲ្យគេដោះលែងបានឯចំណែកមនុស្សពេញវ័យគោលការណ៍របស់ប៉កុម្មុយនីសកម្ពុជាហាមឃាត់ដាច់ខាតចាប់មកហើយត្រូវដាក់ខ្នោះបាញ់សួរចម្លើយខ្ញុំជឿថាមន្ទីរនគរបាលទូទាំងប្រទេសគឺអញ្ចឹងលោកក៏បានដឹងនិងបានលឺការផ្សាយវិទ្យុតកតងទៅនឹងតបវៀតណាមនឹងចូលមកដើម្បីផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យតើលោកមានបានគិតដល់ការដោះលែងអ្នកទោសដែលនៅសេសសល់នៅក្នុងមន្ទីរស21ឲ្យមានសេរីភាពឡើងវិញទេខ្ញុំគ្មាននឹកងារថាកម្ពុជាប្រជាធិបតេយ្យដួលរលំហើយចាញ់គេហើយត្រូវដោះលែងអ្នកទោសដើម្បីឲ្យវាសមនឹងអន្តរជាតិខ្លួនដែលមិនពេញចិត្តនឹងការសម្លាប់មនុស្សអត់បាននឹកងារដល់វិញក្នុងទីលោកនិយាយថាលោកមិនចូលទៅដល់គុកដោយសារតែចូលទៅគុកនោះគឺគ្មានអ្វីប្រយោជន៍សម្រាប់លោកនោះទេហើយការជួចចាប់របស់អ្នកទោសគឺគ្មានពាក់ពន់នឹងលោកហើយវាមិនជាប់តាក់ទងទៅនឹងអ្វីដែលលោកថាលោកមានបំណងយកចិត្តមេរបស់លោកយើងជឿថាការឈឺចាប់ទាំងអស់នោះគឺគ្មានតម្លៃសម្រាប់លោកដូច្នេះហើយគឺលោកបានលើកឡើងថាវាប៉ះពាល់អារម្មណ៍ចំពោះរូបលោកតើលោកនិយាយយ៉ាងម៉េចចំពោះបញ្ហាទាំងអស់នេះសេចក្តីសន្និដ្ឋានរបស់លោកចំពោះរូបខ្ញុំចំពោះសតិអារម្មណ៍ខ្ញុំត្រឹមត្រូវជាមូលដ្ឋានគឺខ្ញុំខំយកចិត្តមេមែនទៅកន្លែងគូឆ្លាក់ជំរុញឲ្យគេធ្វើឲ្យបានល្អដើម្បីយកចិត្តមេបន្ទាប់ពីឆ្លើយសំណួរយ៉ាងលំបាកលំបាកពីបរិយាអាញានិងក្រុមមេធាវីដើមបណ្ដឹងរដ្ឋប្រវេណីដូចបានប្រឈមមុខនឹងសំណួរស្រួលស្រួលវិញកាលពីថ្ងៃអង្គារពីលោក François Roux មេធាវីជនជាតិបារាំងដែលតំណាងឲ្យរូគាត់តើទូតសន្តិជនចាំបានទេថានេះគឺជាមុខងាររបស់មេធាវីការពារក្តីដែលតំណាងឲ្យផលប្រយោជន៍របស់កូនក្តីនៅចំពោះមុខចៅក្រមទាំងឡាយតាមតែអាចធ្វើទៅបានហើយលោក François Roux បានលើកឡើងត្រង់ចំណុចមួយថាគឺគេបានដឹងឮរួចមកហើយថាដូចគឺជាអ្នកទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដ៏ធ្ងន់ធ្ងរទាំងឡាយប្រឆាំងទៅនឹងអ្នកទោសដ៏ទន់ខ្សោយគឺគាត់គ្មានជម្រើសអ្វីមួយពិតប្រាកដទេប៉ុន្តែគាត់ត្រូវតែបង្ខំចិត្តធ្វើដូចអ្វីដែលគាត់បានធ្វើកន្លងមកហើយឥឡូវនេះគាត់គឺជាមនុស្សម្នាក់ដែលប្រកបដោយវិបដិសារី
ดูชนักสายวีดีโอมวยในบ้านทอดนักนุ่งกำลังเปย์เซอร์อังเกตกาปิชนามุนเนเปย์ได้โดยตลับเติมมือเหมือนที่ซอมาภายมวยหนึ่งเชียงไอต์ตะบานบางไฮนักนุ่งซาซาวนากาลูกเมทวีฟรังซัวรู้บานสนาด้วยอิรับปิดจัสนากันนี้ในคายกุมเพะชนามปีปอนปรำใบในปรกมวยนุกคือ30ชนามคราปีประตกาบานกัดหลังลูกบ้านตะลับเติมซอมาภายมวยวิงขยมนักหลังวิเคราะห์จัดหนึ่งเรื่องอายุชีวิตมนุษย์ได้สลับในเชียงไอ้ดูแค่ไหนดำเรือเอาขยมอธิษฐานพระเจ้าเมจ่าดำไปเป็นยันขั้นนี้ออกมุกดำหมอกดำซ้อมมาพิมวยชมเคยสืบกากู้ไอ้ต่อสลดจราเอินเคยจนรงกลัวได้ในรัวเมียนชีวิตไปเนี่ยมาจุ่มบวมขยมอนุสาวรีย์จักรันประมาณวิลิทโลลังอนุสาวรีย์มวยเตี้ยคือรูปทอดสตรีได้ใบโกนกับลิทโลลังช่วยเอาขยมตรมอดปานที่ขยมเมียนการกระดกดูจมพมุกจนรงกรอดในรั้วเขยมบันเทอร์บิโยกธามุยจมพวิญญาณขั้นเนี่ยได้สลับเตอร์ในเขยมในจำมันพลิเตเรื่องราวต่างๆนี่นั่นคือส่งเป็นยาจูนปั่นในโดยเฉพาะยาเปปิดไงดับบงกาปิซาปดามุนบานบังห้างในรูปเพียบข้อนี้ยังสละกาปิดไงจันดูดบานบังห้างปิเพียบมันรุมเชิดรุมชั่วระบอกล้วนจมพวเนี่ยโตได้ทัดในกรองกากรุกกรองระบอกกอดกอดอาชมรายถ่าเมียนชีวิตหรือกอดเตอร์สลับคือทัดในขนมกันดับได้ระบอกกอดด้อยโซเซธาทเวติโรนกรรมหรือก่อการทเวติโรนกรรมอ่อยกั้นแต่คลั่งแทนตีสในเลือดสมน้ำในจำลอยซาลาพีประบอเนตโตรีไอในเทศอังกฤษวิ่งในขนมเนียมจิมลูซิตปฏิกัดมันเนี้ยได้ครุ่นไอตัวจีเนตโตในระบอบได้ครุ่นไอบานเทอร์กาอ่อยนุโดยบานสำได้ในวิบเดสอะไรอย่างท้มหนึ่งบานบังโฮตึกพเนจในเป้ได้ประชอมกจิมุ้ยหนึ่งสกามาเพียบในอัตเตตการระบอกลุนลูกมิตรพิศพสมอื่นในยูองกากรมเนี่ยฉบับกาปีสุดกัมพูชีได้บานตามดามอย่างยกจะถูกดำพดชมพูดำนาการสลากได้ขมายกระหอบลูกมิตรพิศยมบาดจองจมีบสู่ลูกธาตาตึ๊ดเพียบแต่งปีตาลูกชื่อตะเลรูปเพียบนามุ้ยได้เรียนบัญชีทาวิจิกาปิดเชียงเกนุบะเชียงธารูปเพียบที่มุ้ยคือกาปลากาเมืองมัดไปพูดในสมัยขมายกระหอบกระดาเนี่ยดึกนอนกระดาเตยแต่เมืองมัดฉบับหรอฮะเฮยกับสุดได้มีធ្វើការរាក់ទាក់ជាមួយអ្នកក្រមប្រកបដោយពួកគេចង់បង្ហាញភាពរបស់មកដូច្នេះខ្ញុំជឿថាហើយជាពិសេសទៅទៀតគឺដូចនេះគឺជាប្រធានពន្ធនាគារមួយយ៉ាងធំយ៉ាងដូច្នេះគាត់គាត់ត្រូវតែមានការមើលមកស្មើមកបាទតើលោកមេធាវីយល់ថាវាអាចថាជាការពិតទាំងពីរទេនៅពេលដែលគាត់បង្ហាញអំពីភាពមើលមកផងហើយបន្ទាប់មកគឺបង្ហាញអំពីការសោកស្ដាយផងនោះយើងមិនទាន់ដឹងថាយ៉ាងម៉េចក៏តែវាអាចជាការពិតដែរពីព្រោះកាលសម័យនោះនៅខ្ញុំក៏ធ្លាប់រស់សម័យកាលនោះដែរក៏ថាពេលខ្លះនៅយើងអ្វីដែលជាការពិតយើងលាក់នៅក្នុងចិត្តក៏តែនៅខាងក្រៅយើងតែងតែសម្ដែងថាមើងម៉ាត់ស្មោះត្រង់បាក់អីចឹងចឹងជាតែជាការធម្មតាចែកក្រុមទៅពិនិត្យឲ្យបានច្បាស់លាស់តែថាតើការរំជួលចិត្តរបស់ដូចហ្នឹងជាការរំជួលចិត្តពិតប្រាកដលោកមេធាវីដោយសារតែការលើកឡើងអំពីផុសតាងដែលវាមានភាពផ្ទុយគ្នាតើបញ្ហាទាំងពីរនេះវាអាចធ្វើឲ្យចៅក្រមនៃអង្គជំនុំជម្រះនឹងពិបាកនៅក្នុងការសម្រេចចិត្តឲ្យប្រកបដោយយុត្តិធម៌មួយទេតទៅទៅនឹងពីរដ្ឋភាពរួមនឹងការទទួលខុសត្រូវរបស់ដូចផងនោះក៏តែអ្វីដែលគាត់ធ្វើគឺដើម្បីរស់ខ្លួនឯងហើយជាពិសេសទៅទៀតនៅក្នុងប្រព័ន្ធក្នុងការគ្រប់គ្រងសម័យនោះគាត់តាមម្នាក់ម្នាក់មិនអាចប្រឆាំងនឹងបញ្ជាប្រឆាំងនឹងបកបានទេហើយដូច្នេះរឿងចំណុចទាំងពីរនេះអាចនឹងធ្វើឲ្យចៅក្រមមានការពិបាកព្រោះបើសិនជាជឿអ្វីទាំងអស់ដែលដូចគាត់ធ្វើគាត់បង្ហាញមកអញ្ចឹងវាហាក់ដូចជាដូចនឹងមិនមែនជាអ្នកទទួលក៏ទៅចង់ខ្ពស់បំផុតទេដូច្នេះអាចមានការពិបាកក្នុងការសម្រេចថាដូចនឹងមានប្រតិភពឬអត់មានការពិបាកសម្រាប់ចែកក្រុមហើយតើគាត់ត្រូវឈរលើមូលដ្ឋានអ្វីខ្លះទៅនៅក្នុងការសម្រេចបាទដូច្នេះគាត់ថាប្រហែលជាពឹងផ្អែកទៅលើប្រតិកម្មអញ្ញាប្រឹងប្រែងរកថែមទៀតថាតើមានភ័ស្តុតាងទាំងឡាយណាដែលបង្ហាញថាអាវិស្នារបស់អ្នកទោះនៅក្នុងស21ក្តីស24ឬក៏មន្ទីរគុំកាំងនានាដែលនៅក្រោមស21ក្តីគេថាអាចមានអ្នកទោះដែលគេចរួចពីស្លាប់ផុតពីស្លាប់ដោយសារការសម្រេចបន្តិចសូមអរគុណលោកមេធាវីសុកសំអឿនចំពោះការបកស្រាយរបស់លោកហើយយើងនឹងវិលមកជួបគ្នានៅពេលបន្តិចទៀតនេះបាទ